្រីអ្នកទាំងអស់គ្នាឥឡូវនេះមកមើលពីរបៀបធ្វើញោមស្រែរបស់អ្នកខែកំពង់ទាំងអស់គ្នាអាចឲ្យគ្រឿងផ្សំអ្នកទាំងអស់គ្នាអាចមើលទៅតាមវីដេអូនេះបាននេះខ្ញុំថតមួយមួយដើម្បីអ្នកទាំងអស់គ្នាស្រួលមើលទឹកអំពិលទុំត្រូវយកទៅត្រាំជាមួយទឹកក្តៅមានខ្ទិះដូងខ្ទឹមជីជាពិសេសទឹកប្រហុកអ្វីដែលខ្វះមិនបាននោះគឺសារាយតែម្ដងបើគ្មានសារាយមុខម្ហូបនេះគឺមិនមែនហៅថាញោមសារាយទេបន្ទាប់មកបងប្អូនគ្រាន់តែដាក់នៅបន្លែសារាយចូលរួចដាក់សាច់បើបងប្អូនទាំងអស់គ្នាមិនចង់ដាក់សាច់ដូចនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាអាចរើសសាច់ដែលអ្នកទាំងអស់គ្នាចូលចិត្តដាក់ញោមជាមួយនឹងបន្លែខាងលើនេះបានបានជាខ្ញុំដាក់សាច់ប៉ុន្មានមុខនេះចូលដោយសារតែវាគឺជាចំណងចំណូលចិត្តរបស់គ្រួសារនាងខ្ញុំដូច្នេះហើយបើអ្នកទាំងអស់គ្នាមានចំណងចំណូលចិត្តផ្សេងអ្នកទាំងអស់គ្នាអាចដាក់សាច់ផ្សេងបានបន្ទាប់មកយើងធ្វើការដាក់ខ្ទឹមរោយនៅទឹកប្រហុកដាក់ស្ករប៊ីចេងរ៉ូឌីតាមចំណងចំណូលចិត្តអ្នកទាំងអស់គ្នាតែកុំភ្លេចអសោះគឺដាក់រ៉ូឌីវាធ្វើឲ្យមុខម្ហូបមួយនេះកាន់តែមានឱជារសឈ្ងុយឆ្ងាញ់បន្ទាប់មកយើងធ្វើការដាក់ទឹកអំពិលទុំដែលយើងយកទៅលាយជាមួយនឹងទឹកក្តៅអំបាញ់មិញហ្នឹងយកមកដាក់លាយជាមួយនឹងញោមបន្ទាប់មកយើងធ្វើការដាក់ខ្ទិះដូងចូលបន្ទាប់មកយើងធ្វើការច្របល់គ្រឿងឲ្យសព្វហើយអ្នកទាំងអស់គ្នាអាចធ្វើការថែមគ្រឿងតាមក្រោយបានសម្រាប់នាងខ្ញុំគឺប៉ុណ្្នឹងបានហើយដោយសារតែខាងអ្នកផ្ទះនាងខ្ញុំអត់សូវញ៉ាំប្រៃទេបន្ទាប់មកយើងគ្រាន់តែរៀបវាដាក់ក្នុងចានរៀបដើម្បីឲ្យវាឃើញរាងស្អាតណាអ្នកទាំងអស់គ្នានឹងហើយយើងគ្រាន់តែដាក់រោយនៅស្រែកដីជីបន្ថែមពីលើជាការស្រេចតាវីដេអូមួយនេះបានចូលមកដល់ទីបញ្ចប់សូមជម្រាបលា